អូខេបងប្អូនអរគ្នាបាទឥឡូវថាយើងចូលហ្គេមហើយហើយម្សិលនេះខ្ញុំចេះជាមុនបាទមិនដូចមុនទេមុនគឺយេយើងចូលមកភ្លាមយើងកាប់ហើយវាជ្រុះស្លឹកស្រុះអីចឹងណាឥឡូវ easy បាទនៅពេលឲ្យយើងចេះលេងណាឯងក៏ដល់ easy ដែរបាទឥឡូវយើងវាយស្មៅសិនយកស្រូវបាទយកផ្កាអូខេម្សិលហ្នឹងខ្ញុំនឹងវាយខ្ញុំនឹងលេងឲ្យបងប្អូនឃើញថាខ្ញុំពិតជាអភិវឌ្ឍខ្លួនយ៉ាងណាបាទជួយបាទស្រូវអូខេស្រូវ2យើងទុកសិនទៅឆេះយើងគឺដូចខ្ញុំបានបង្ហាញនៅវីដេអូមុនចឹងគឺយើងទទួលបានជាមួយនឹងអាយជាមួយនឹងទៀតអញឲ្យតែពេលលេងជាមួយនឹង Sky Block គឺចុកភ្លាមគឺភ្លៀងហ្មងសាំហ្មងអូខេអញ្ចឹងរឿងបន្តគឺថាយើងនៅក្នុងការកាប់ឈើសិនតែកាប់ឈើគឺយើងមិនកាប់ទាំងអស់ទេបងប្អូនណាគឺយើងទុកមួយដើម្បីទុកកុំឲ្យឈើឈើជ្រុះបងប្អូនឥឡូវគឺថាយើងធ្វើការកំទេចជាមួយនឹងដីបងប្អូនដីយេតើអរគ្នាចឹងកន្លែងនេះគឺថាខ្ញុំនឹងធ្វើការធ្វើកន្លែងដាក់ stone បងប្អូនពីមុនយើងអត់ចេះឥឡូវយើងចេះហើយបងប្អូនអរគ្នាចាំឥឡូវថាយើងកាប់អានេះមិញគឺធ្លាក់អស់ហើយហើយយើងក៏បានងាប់ហើយអបយើងក៏បានអស់អូខេយើងបកកាថ្មីមកអូខេដល់ទីតោះដល់ទៀតអូខេទាំងអស់គ្នាឥឡូវថាយើងចូលហ្គេមយំម្ដងទៀតទៀតក៏ដូចតាវាអាចតែពេលលេងភ្លៀងអត់ចុលឡាចុយអត់មានស្រូវលើនេះអត់មានស្រូវលេងតាវាឥឡូវយើងវាយអ្វីហ្នឹងទៀតទៅខ្ញុំមិនដែរថាងប់ទៀតហ่าតាវាអូខេទាំងអស់គ្នាឥឡូវគឺថាយើងធ្វើកន្លែងផលិតថ្មតែម្ដងបងប្អូនណាដែលយើងយកទឹកយកជាមួយនឹងឡាវ៉ាយកជាមួយនឹងស៊ីភិកPickle ว่ะ Pickle ว่ะឥឡូវខ្ញុំដឹងច្រើនបងប្អូនដឹងច្រើនមែនតើតើតោជាមួយអាឡែងកន្លែងផ្លិតហ្នឹងអត់ដូចមុនទេបាទពីមុនបានខ្ញុំវាអត់ចេះតែឥឡូវខ្ញុំចេះហើយបាទចាំមើលណាមកខ្ញុំចាក់អូ Finally គឺយើងទៅផ្លិតបាត់ថ្មបងប្អូនណាឥឡូវគឺថាយើងធ្វើការ farm ថ្មសិនអូខេបងប្អូនឥឡូវគឺថាយើងទៅទទួលបានថ្ម24ធ្វើការក្រាស់វាសិនទៅអូខេយកថ្មហ្នឹងហើយយកថោភីកអេកមួយទៅបងប្អូនណាថោភីកអេកថ្មមួយទៅអូដូចយើងយកអត់មានឈើជួយខ្វះឈើមែន What the fuck មែនខ្វះឈើហើយយើងយកថ្មហ្នឹងគឺយើងដាក់បាទជុំវិញបាទជុំវិញនេះបាទបាទណាបាទដាក់ទៅបងប្អូនដាក់ទៅដល់សារតែយកទៅទៀតត្រូវអូយើងបិទនេះមួយសិនបងប្អូនណាអូខេបិទកន្លែងហ្នឹងកុំឲ្យយើងដើរកាត់វាបងប្អូនណាឆ្លាតបងប្អូនឆ្លាតបាទឆ្លាតចាកាត់ថ្មទៀតបងប្អូនកាត់ថ្មសិនចុយបាត់ថ្មបាត់ទៅណាយអីឡាវ៉ាយំអីណាឡាវ៉ាតាណាឡាវ៉ាតាណាឡាវ៉ាអឺ
ម្ដងទៀតអូខេបងប្អូនអរគ្នា again សំជ័យមកតាមនេះអញអើយទុកសិនណាកើតទេជួទៀតជ័យមកឡើអញអើយអាភ្លៀងទៀតណាបីដងភ្លៀងនឹងបីដងចឹងហ្មងអីគិតថាលក្ខវៈហ្នឹងអញសោតិចមែនបានអញភ្លៀងអញ្ចឹងអាអញយល់នេះហេតុអីអញសំជ័យមកសំហ่าអញខ្លាចអញចូលដងទៀតអញមើលអូខេអើល្អវ៉ាវខ្ញុំឃើញគេដាក់លើនឹងឡើងស្អាតហ្មងអ្ហាអូខេអរគុណបាទលើយន្តទូបានថ្មច្រើនហើយយើងធ្វើអានេះបងប្អូនណាធ្វើដើម្បីក្រាស់ខាងក្រោមបងប្អូនក្រាស់ខាងក្រោមហើយយើងទុកខ្លះទុករបស់របរខ្លះខ្លាចយើងជ្រុះខ្លាចយើងបាត់ទៀតបងប្អូនណាយើងដាយដែរបាទអូខេបងប្អូនធំហើយបងប្អូនចាំលើយើងកាប់នេះសិនទៅអេខ្ញុំតន់កាប់យើងដាក់សិននេះខ្ញុំឃើញគេដាក់នេះដាក់ឡើងល្អហ្មងមកដាក់ដល់តិចមើលអូខេខ្ញុំក៏ថាមដូចអីទេចាំនេះអូខេបណ្ដាំមកគឺយើងអាចធ្វើការកាប់នេះបានហើយអូខេបានឈើមួយយើងអូខេបងប្អូនបានឈើមួយហើយអញយកមីហាមើលមានអីអស់ទៀតអត់អូខេបងប្អូនយើងបានកូនឈើ2ហើយអូបងប្អូនបានកូនឈើ3 4ហ៎អូច្រើនណាស់បាទបងប្អូនអ៊ូជួយបានអត់ឆានមើលយើងបានកូនឈើឆានមើលបាទឥឡូវយើងរកកន្លែងដាំដល់ឈើសិនអូខេបងប្អូនឡើយគាត់ថាយើងរៀបចំកន្លែងដាំដាំឈើសិនទៅអូខេបងប្អូនឡើយយើងដាំឈើអីបាទដាំមកអូខេ very nice អូខេឥឡូវយើងបន្ថែមជាមួយនឹងនេះនេះអាប្លុកនេះកុំឲ្យវាពេលធំឡើងនេះហ่าយើងយកធ្វើឲ្យច្រើនដាំដាំបងប្អូនណាដាំដាំផ្កាណាបងប្អូនណាដាំផ្កាដើម្បីយើងយកខ្មុំយកអីក្រេបផ្កាក្រេបអីឆាប់ធំណាអូខេអូស្អាតតាបងប្អូនស្អាតតាអូខេឥឡូវយើងធ្វើការជីកជាមួយនឹងថ្មសិនរាំងភ្លៀងកណ្ដាលយកដាំដាំបងប្អូនណាជួយប្រចាំខាងនោះដូចជាមានរូបក្បាលមនុស្សបងប្អូនណាមានមាត់មានចមូកមានភ្នែកជួយលុយវៃអូខេឥឡូវគាត់ថាប្រឹកបងប្អូនប្រឹកអីយើងនៅតែកាត់ថ្មចាំបងប្អូនណាយើងនៅកាត់ថ្មរហូតទៅអូខេយើងបានថ្មច្រើនបងប្អូនយើងយេរៀបចំធ្វើទាំងអស់ទៅខ្ញុំនឹងចង់នេះខ្ញុំចង់ប្រិកទីកន្លែងដាំដំណោះដាំដាំឡើងដាំឈើយើងបងប្អូនណាប្រិកទីថ្មណាប្រិកទីទៅអូខេធំបងប្អូនធំតាធំតាកន្លែងនឹងធំតាឥឡូវយើងធ្វើការជីកជាមួយនឹងថ្មនេះយើងយកពីបន្លោះដើម្បីឲ្យស្អាតណាឲ្យវាត្រង់ស្មើគ្នាទៅអូខេយើងនឹងចាំមើលលទ្ធផលនៅពេលដោះអូបាន6ដាំបងប្អូនណាច្រើនមែនតើបាទច្រើនមែនតើអូខេឥឡូវយើងធ្វើឌីសិនបងប្អូនដូចជាអស់ឈើបងប្អូនយកអស់ឈើហើយអូឈើសតតាយេខ្ញុំចង់ធ្វើចង្ក្រានបងប្អូនធ្វើចង្ក្រានហើយយើងយកថុចយកធ្វើថុចមួយទៅបងប្អូនណាឥឡូវយើងមានចង្ក្រានហើយបងប្អូនខ្ញុំចង់ធ្វើកន្លែងម៉ាញ់ជាមួយនឹងពួកស្អីគេពួកខ្មោចណាបាទឥឡូវយើងថយសិនទៅថយ20អីទៅណាបាទហើយនៅបានហើយនៅបានហើយឬដំបូងតែយើងលេងគឺយើងត្រូវកាត់ថ្មបងប្អូនណាកាត់ថ្មរហូតទៅព្រោះអីនៅក្នុង Minecraft Sky Block គឺមានតែថ្មតែអាចព្រិចដីយើងបានបាទបងប្អូនឥឡូវដើមឈើយកដូចអត់ទាន់ដោះទេអាយូរជួយបានយូរអាសាំជួយបានសាំឥឡូវយើងរងចាំនេះសិនទៅឥឡូវយើងធ្វើនេះសិនទៅបងប្អូនព្រោះអីយើងត្រូវការជីបងប្អូនណាយើងកាត់ជីចឹងយើងត្រូវការធ្វើអានេះដើម្បី farm យកពួកប្រភេទខ្មោចណាអូខេយើងដាក់បណ្ដឹងសិនទៅបងប្អូនណាដាក់បណ្ដឹងសិនទៅបាទដាក់បណ្ដឹងសិនទៅព្រោះអីយើងដូចអស់នេះហើយចាំមើលយកឡើងវានឹងមាននេះអត់ហើយរឿងដល់យើងត្រូវធ្វើគឺកាប់ទៀតណាបងណាកាប់ជាមួយនឹងថ្មទៀតហើយខ្ញុំនឹងធ្វើការដុតជាមួយអានេះដើម្បីយកថុចបាទអូខេធ្វើថុចមួយសិនអូខេអាថុច4ហើយដើម្បីដាក់កន្លែងនេះកុំឲ្យអូ my god បងប្អូនគឺថាដាំឈើយកដុះហើយបងប្អូនអូ my god oh my god oh my god ចុះអានេះអត់ដុះវិញមកជិះដុះអាខាងក្រោយវិញអាសាំជួយមកអាសាំមកអូខេឥឡូវយើងដាក់ថុចមួយកុំឲ្យមានស៊ុំប៊ី spawn នៅហ្នឹងណាអូខេយើងកាប់ដាំឈើបងប្អូនណាកាប់ឈើយក
យកនេះសិនយកឈើបាទដាំឈើដែលយើងដាំក្រោយបើជិះដោះលឿនមុនបងប្អូនសាំជួយមកហើយដាំឈើមុខអត់ដោះសោះញ៉ាំអត់យល់អូបាក់ខែបងប្អូនបានដាំឈើច្រើនណាបាទដាំទៀតទៅអូខេបងប្អូនបានដាំឈើ13បងប្អូនណាគូឆាបានឆាចាំបានចាំមែនទេបាទអូខេអានេះគឺថាដោះទៀតហើយដោះទៀតហើយយើងកាប់អើបាទកាប់អើកាប់ធ្វើខ្ជូងធ្វើអីចឹងណាមើលយើងកាប់មកខ្លាច់មានបានខ្លាច់ប៉មអីស៊ីអូខេបានប៉មមួយបងប្អូនបានប៉មមួយហើយអូខេបងប្អូនកន្លែងហ្វាមដាំឈើយើងគឺបានឆើមែនទេណាអូខេឥឡូវយើងទៅរៀបចំមើលមានស៊ុំប៊ីស្ប៉នណាបងប្អូនមានស៊ុំប៊ីស្ប៉នណាមើលស្មានឲ្យមានស៊ុំប៊ីស្ប៉នឲ្យយើងអាចជួយអត់មានទេទៅឬក៏វាប៉ះជាមួយនឹងថ្ងៃហ្នឹងអូថ្ងៃយើងទៅខាងហ្នឹងអញ្ចឹងគឺធ្វើឲ្យស៊ុំប៊ីអត់មានស្ប៉នទេបងប្អូនចុះឥឡូវយើងធ្វើដបោតែម្ដងទៅបើអីបើវាអត់ស្ប៉នចុះអត់ដែរហ្នឹងអូខេបងប្អូនអរគុណបាទឥឡូវយើងធ្វើកន្លែងហ្វាមស្អីគេកន្លែងហ្វាមស៊ុំប៊ីអីបានសម្រាប់បងប្អូនណាបាទឥឡូវយើងបិទវាសិនទៅបាទបិទវាសិនទៅហើយមើលវ៉ៃនេះដូចជាវាឡើងបានអញ្ចឹងយើងដាក់អូខេអស់ថ្មជួយអស់ថ្មបាទអូខេបងប្អូនឥឡូវគេថាយើងបិទតែជាមួយថាវាមានការស្ប៉នអីអត់ចឹងណាបាទដាប់ឈើយើងក៏ដោះដែរបាទឲ្យឈោះដោះហើយអូខេបងប្អូនអរគុណបាទអញ្ចឹងគេថាថ្ងៃហ្នឹងយើងបាទប៉ុណ្ណឹងឯងបានជាមួយនឹងដាំឈើដាំច្រើនជួរហើយដូចជាយើងបានជាមួយនឹងកន្លែងបង្កើតស្ប៉នស៊ុំប៊ីផងដែរអូខេហើយយើងនឹងជួបគ្នានៅវីដេអូក្រោយជាមួយខ្ញុំសន្តាកាអេកហើយយើងនឹងធ្វើការលេងជាមួយនឹង Sky Slot អីហ្នឹងឥឡូវរកអូនណាបាយបងប្អូនអរគុណ See you in the video